បាទសួស្តីបងប្អូនដែលចូលមកកាន់ Channel ប៉ាបូស្បារបស់យើងខ្ញុំជាមួយរូបភាពដែលកំពុងដាក់បង្ហាញនេះគឺមានតម្លៃនិងលេខទូរស័ព្ទទំនាក់ទំនងដែលបានដាក់លើចំណងជើងវីដេអូនេះតែម្ដងបាទលោកអ្នកមិនបានឃើញលេខទូរស័ព្ទខាងលើនេះទេនោះបានន័យថារបស់នោះបានលក់ចេញហើយសូមបងប្អូនទំនាក់ទំនងទៅកាន់លេខទូរស័ព្ទនោះដើម្បីទទួលបានព័ត៌មានច្បាស់លាស់ក៏ដូចជាទីតាំងសូមបញ្ជាក់បងប្អូនត្រូវពិនិត្យរបស់ដែលមាននៅក្នុងវីដេអូនេះនឹងនៅខាងក្រៅដល់ទល់ជាមុនទើបធ្វើការកក់ប្រាក់ឬបញ្ជាទិញតាមពេលក្រោយជៀសវាងការខាតបង់ប្រកាសលើជនខិលខូចមួយចំនួនសូមបងប្អូនជួយចុចប៊ូតុង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមបងប្អូនមានចម្ងល់អាចសរសេរលើខ្ទង់ Comment បានសូមអរគុណពី Channel ប៉ាបូស្បា